ទស្សនិកជនដែលកំពុងតាមដានទស្សនាព័ត៌មានលើទំព័រ នៅទីបញ្ជាការកងទ័ពជើងគោកនៃកងយុទ្ធពលខេមរៈភូមិន្ទនីរិសិលថ្ងៃទី 21 ខែកញ្ញាឆ្នាំ 2021 ឯកឧត្តមឧត្តមស្នេហ៍អ៊ិតហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកបានអនុញ្ញាតឲ្យលោកវរៈស្នេហ៍អ៊ិតពិសេសងៀនថាញ់ជីងអនុព័ន្ធយោធានៃសាធារណរដ្ឋសង្គមនិយមវៀតណាមប្រចាំនៅ